ម្រាបសួរក៏ដូចជាស្វាគមន៍មកកាន់វីដេអូថ្មីជាមួយខ្ញុំថ្ងៃនេះខ្ញុំមានផ្ទះមួយនៅក្នុងខេត្តសៀមរាបហើយវីដេអូនេះផ្ញើជូនពិសេសសម្រាប់អ្នកដែលកំពុងតែស្វែងរកផ្ទះនៅក្នុងខេត្តសៀមរាបទាំងអស់គ្នាអញ្ចឹងដើម្បីឲ្យដឹងពីព័ត៌មានលម្អិតតាក់ទងនឹងផ្ទះសូមធ្វើការទស្សនាវីដេអូពេញជាមួយខ្ញុំទាំងអស់អញ្ចឹងខ្ញុំសូមបង្ហាញតាក់ទងនឹងកន្លែងទទួលភ្ញៀវនៅផ្ទះនេះនេះជាកន្លែងទទួលភ្ញៀវសម្រាប់ផ្ទះមួយនេះគឺមានលក្ខណៈធំទូលាយកន្លែងអង្គុយលេងគឺមានសភាពស្អាតនិងមានរចនាបថយ៉ាងល្អបាទទូលំទូលាយមានកញ្ចក់គ្រប់ទីកន្លែងទាំងអស់គឺមានភាពងាយស្រួលក្នុងការទទួលពន្លឺបែបលក្ខណៈធម្មជាតិដែលយើងមិនចាំបាច់ប្រើប្រាស់ភ្លើងច្រើនហើយគ្រប់បង្អួចទាំងអស់គឺយើងប្រើសិតតែប្រភេទ double glass ដែលវាមិនសម្រាប់សំឡេងដែលនៅខាងក្រៅគឺมันមានផលប៉ះពាល់សម្រាប់អ្នកនៅខាងក្នុងអញ្ចឹងយើងអាច enjoy family time ទាំងអស់គ្នាហើយកន្លែងមួយនេះជាកន្លែងដែលយើងអាចដាំរុក្ខជាតិដែលយើងចង់បានអូខេអញ្ចឹងខ្ញុំនឹងបង្ហាញទាំងអស់គ្នានៅកន្លែងញ៉ាំអាហារទទួលទានអាហារហើយនឹងកន្លែងផ្ទះបាយអញ្ចឹងនៅទីនេះគឺយើងមានផ្ទះបាយចំនួន2ដែលផ្ទះបាយទី1ហ្នឹងគឺជាផ្ទះបាយដែលនៅជាប់ជាមួយនឹងកន្លែងទទួលទានអាហារហើយផ្ទះបាយទី2យើងនឹងធ្វើការបង្ហាញតែបន្តិចទៀតនេះប៉ុន្តែអ្វីដែលខ្ញុំចង់និយាយនៅកន្លែងនេះគឺកន្លែងញ៉ាំបាយគឺទទួលពន្លឺគ្រប់គ្រាន់ពីពន្លឺខាងក្រៅហើយធំទូលាយសម្រាប់បងប្អូនដែលមានគ្រួសារធំគឺយើងអាច enjoy ទាំងអស់គ្នាបានអូខេឥឡូវយើងនឹងធ្វើដំណើរទៅចក្រានបាយទី2ដែលជាកន្លែងចក្រានបាយដ៏សំខាន់សម្រាប់ធ្វើការចម្អិនជាទូទៅអញ្ចឹងចក្រានបាយនៅទីនេះគឺយើងមានការរៀបចំយ៉ាងស្អាតគឺអ្វីទាំងអស់គឺស្ថិតនៅក្នុងប្រកបទៅក្នុងជាងដែលមានលក្ខណៈជា modern ភាពស៊ីវិល័យខ្ពស់អូខេឥឡូវបន្តពីការទស្សនារវាងកន្លែងទទួលភ្ញៀវហើយនឹងចក្រានបាយហើយនឹងកន្លែងញ៉ាំអាហារអញ្ចឹងខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅមើលបន្ទប់នៅខាងលើដែលមានចំនួន3បន្ទប់សូមស្វាគមន៍មកកាន់បន្ទប់ទី1បាទបន្ទប់ទី1នេះគឺមានលក្ខណៈធំទូលំទូលាយមែនទែនបាទហើយនៅទីនេះយើងមានកន្លែងទូខោអាវមួយហើយក្រេគេងមួយដែលក្នុងនេះយើងមានបងសិនជាដល់ទៅ2បាទដែលដាក់នៅចំទីតាំងដែលល្អមែនទែនមិនចំមុខយើងផ្ទាល់ប៉ុន្តែធ្វើឲ្យយើងត្រជាក់បានហើយលក្ខណៈពិសេសរបស់បន្ទប់នេះមួយទៀតគឺវាមានពន្លឺគ្រប់គ្រាន់វាធំទូលំទូលាយហើយនឹងវាមានរានហាលមួយដ៏ធំសម្រាប់បងប្អូនចេញទៅក្រៅសម្រាប់ខ្យល់បរិសុទ្ធមកមើលបន្ទប់មួយទៀតធ្វើការទស្សនាបន្ទប់មួយទៀតអញ្ចឹងបន្ទប់នៅទីនេះគឺមានលក្ខណៈធំដែរប៉ុន្តែមិនធំដូចបន្ទប់ទី1ដែលយើងបានបង្ហាញទេគឺតែវាមានលក្ខខណ្ឌដូចគ្នាទៅនឹងបន្ទប់ទី1ហ្នឹងគឺយើងមានម៉ាស៊ីនត្រជាក់ដូចគ្នាហើយយើងមានទូខោអាវធំមួយសម្រាប់ការប្រើប្រាស់ទូទៅហើយអ្វីដែលពិសេសមួយទៀតហ្នឹងគឺបន្ទប់មួយនេះគឺមានបង្អួចច្រើនធ្វើឲ្យយើងទទួលបានពន្លឺធម្មជាតិដែលមិនចាំបាច់ប្រើប្រាស់អគ្គិសនីច្រើនសេវភ្លើងអូខេឥឡូវយើងចូលមកដល់បន្ទប់ចុងក្រោយគេបងអស់បាទហើយឥឡូវនេះគឺជាបន្ទប់ចុងក្រោយហើយខ្ញុំផ្លេចប្រាប់អ្នកនាងមួយទៀតគ្រប់បន្ទប់ទាំងអស់នៅក្នុងផ្ទះនេះគឺមានបន្ទប់ទឹកនៅក្នុងស្រាច់ចឹងយើងមិនចាំបាច់ដើរទៅក្រៅឬមួយក៏
ចុះទៅក្រោមដើម្បីប្រើប្រាស់បន្ទប់ទឹកទេគឺនៅក្នុងបន្ទប់ទាំងអស់គឺមានបន្ទប់ទឹកស្រាច់បន្ទប់ទឹកកន្លែងងូតទឹកបាត់ដៃបាត់ជើងឡាបូហើយលក្ខណៈពិសេសរបស់បន្ទប់មួយនេះចុងក្រោយដែលខ្ញុំចង់និយាយហ្នឹងគឺវាមាន walk in closet អញ្ចឹងវាមានទូខោអាវនៅក្នុងបន្ទប់ទឹកស្រាច់តាមលក្ខណៈពិសេសរបស់ pool នៅក្នុងផ្ទះនេះគឺជាប្រភេទ pool ដែលគេប្រើប្រាស់អំបិលមិនមែនជាប្រភេទ pool ដែលប្រើប្រាស់ chlor អញ្ចឹងសម្រាប់អ្នកដែលស្រឡាញ់សុខភាពស្បែកហើយចូលចិត្តហែលទឹកចឹងផ្ទះនេះល្អមែនទែនដែលមានភូលប្រើប្រាស់អំបិលចឹងវាល្អសម្រាប់អ្នកទាំងអស់គ្នាការធ្វើអត់បង្ហាញតើតូននឹងផ្ទះមួយនេះក៏បានដល់ទីបញ្ចប់ហើយហើយប្រសិនបើបងប្អូនទាំងអស់គ្នាកំពុងតែស្វែងរកផ្ទះនៅក្នុងខេត្តសៀមរាបសូមធ្វើការតើតូនមកកាន់តើការគាំទ្រទាំងអស់គ្នាដើម្បីទស្សនាផ្ទះមួយនេះទាំងអស់គ្នា